បាទសួស្តីបងប្អូនទាំងអស់គ្នា បាទឥឡូវនេះមកសិក្សាភាសាអង់គ្លេសប្រចាំថ្ងៃជាមួយខ្ញុំបន្តទៀតចឹងយើងចូលដល់វីដេអូទី36ចឹងថ្ងៃនេះយើងសិក្សាអំពីពាក្យថា back off តើពាក្យថា back off នឹងមានន័យថាយ៉ាងម៉េច back នេះបើតាមន័យវាថាខាងក្រោយឬមួយក៏ខ្នងណាខ្នងរបស់យើងហ្នឹងចឹងដល់ពេលវាคล้ายទៅជា phrasal verb មួយអញ្ចឹងតើអត្ថន័យវាមានន័យថាយ៉ាងម៉េចហើយគេប្រើប្រាស់យ៉ាងម៉េចយើងបងប្អូនតាមដានជាមួយខ្ញុំឲ្យឧទាហរណ៍មួយចំនួនបាទ back off ចឹង back off ទី1នេះមានន័យថា draw back from action or confrontation draw នេះបើយើងរៀនពាក្យថា draw នេះគូដែលយើងគូគំនូគូអីហ្នឹងក៏ draw នឹងដែរបងប្អូនណាដូចយើងចាប់ឆ្នោតចាប់អីហ្នឹងក៏គេប្រើពាក្យថា draw នឹងដែរប៉ុន្តែ draw back from action នៅពេលនេះមានន័យថាចាក់ចេញពីសកម្មភាពនានា or confrontation នេះមានន័យថាការឆ្លោះគ្នាការប្រជែងគ្នាឬក៏ហៅថាការប្រឈមមុខដាក់គ្នាណាបងប្អូន confrontation យើងមិនអានពេញថា confrontation នេះយើងទេបងប្អូននៅពេលដែល clear អញ្ចឹងគេអានមានរបៀបអានរបស់វាចឹងយើងអានថា confrontation មានថាការប្រឈមមុខដាក់គ្នាគេការឆ្លោះគ្នាចឹងថា draw back from action or confrontation ចឹងពាក្យថា back up នៅពេលនេះមានន័យថាចាក់ចេញពីសកម្មភាពណាមួយឬក៏ពីការប្រឈមមុខដាក់គ្នាណាមួយចឹងអត្ថន័យវាគឺអញ្ចឹងវាថានៅពេលដែលមានរឿងរ៉ាវអីមួយហ្នឹងណាអូខេចឹងខ្ញុំជូនឧទាហរណ៍មួយ just back off and leave me alone ឃើញទេដោយសារឧទាហរណ៍ថាពីរអ្នកគាត់ឆ្លោះគ្នាឬក៏អីចឹងប្រជែងគ្នាជជែកគ្នាមិនឈ្នះមិនចាញ់ណាដល់ចឹងទៅម្នាក់គាត់និយាយថា just back off and leave me alone គាត់ចង់និយាយថាចេញពីមុខខ្ញុំទៅទុកឲ្យខ្ញុំនៅតែឯងណាចេញពីមុខខ្ញុំឬក៏ចាក់ចេញពីខ្ញុំទៅទុកឲ្យខ្ញុំនៅតែឯងឬក៏ដើរចេញទៅណាឆាប់ចេញទៅទុកឲ្យខ្ញុំនៅតែឯងចឹងនៅពេលនេះគឺគាត់ប្រាប់គេឲ្យ back offទៅមានថាកុំមករោរឿងជាមួយគាត់កុំមកនិយាយរញ៉េរញ៉ៃជាមួយគាត់ទុកឲ្យគាត់នៅតែឯងដាក់ដើរចេញទៅឃើញទេចឹង just back off and leave me alone leave me alone នេះមានថាទុកឲ្យខ្ញុំនៅម្នាក់ឯងណា Okay one more that's enough guys back off now យើងឧទាហរណ៍ថាក្មេងមួយក្រុមមួយឆ្លោះគ្នាឬមនុស្សមួយក្រុមមួយឆ្លោះគ្នាអញ្ចឹងទៅអញ្ចឹងម្នាក់គាត់ទៅគាត់និយាយថា that's enough guy ជឿថាអ្នកទាំងអស់គ្នាគ្រប់គ្រាន់ហើយបានហើយ that's enough នោះមានន័យថាបានហើយគ្រប់គ្រាន់ហើយល្មមឈប់ហើយអូខេ back off now ឆាប់នាំគ្នាចាក់ចេញឆាប់នាំគ្នាចាក់ចេញមានថាចាក់ចេញពីការប្រឈមមុខដាក់គ្នាហ្នឹងនឹងបែកគ្នាទៅឈប់ឆ្លោះគ្នាទៅអូខេចឹង that's enough guys back off now ចឹងការប្រើប្រាស់ហ្នឹងគឺប៉ុណ្ណឹងបងប្អូនណាប៉ុណ្ណឹងនឹងសម្រាប់អត្ថន័យវាប៉ុណ្ណឹងខ្ញុំជូនជានិយមន័យមួយទៀត definition មួយទៀតចឹងពាក្យថា back off មួយទៀតនេះយើងអាចថា to stop being involved in a situation មានថាគឺឈប់ចូលរួមពាក្យថា involve នេះមានន័យថាចូលរួមចឹងឈប់ចូលរួមនៅក្នុងស្ថានភាពណាមួយ situation នេះមានថាស្ថានភាពណាមួយចឹងឈប់ចូលរួមនៅក្នុងស្ថានភាពណាមួយឧទាហរណ៍ just back off and let us do this on our own will you គេថាដើរចេញទៅឲ្យទុកឲ្យពួកយើងនឹងធ្វើកិច្ចការងារនឹងដោយខ្លួនឯងណាតើបានទេ will you នៅពេលនេះវាថាតើបានទេជាង just back off ឃើញចាក់ចេញទៅណាដើរចេញទៅ and let us do this ហើយទុកឲ្យពួកយើងធ្វើការងារនេះណា let us do this ទុកឲ្យពួកយើងធ្វើការងារនេះ on our own ដោយខ្លួនឯង will you តើបានទេ so just back off and let us do this on our own will you អញ្ចឹងដើរចេញទៅហើយទុកឲ្យពួកយើងធ្វើការងារនឹងដោយខ្លួនឯងបានអត់ខ្មែរយើងនិយាយអញ្ចឹងគាត់ណាបានអត់បាទអញ្ចឹង
តែប៉ុណ្្នឹងទេហើយបងប្អូនរៀនប្រើប្រាស់ទៅហើយទន្ទិញវាចាំទៅហើយយើងយកទៅប្រើទៅហ្នឹងការប្រើប្រាស់ហើយទី1ដើម្បីងាយស្រួលយល់នៅពេលដែលយើងធ្វើកិច្ចសន្ទនាជាមួយនរណាជាជនជាតិបរទេសក្តីជាសាសគ្នាឯងប្រើភាសាអង់គ្លេសក្តីបងប្អូនណាបាទអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតហើយបងប្អូនអាចជួយ Subscribe YouTube Chantha Khem ហើយនឹង like ឬក៏ comment នៅ page Learning Center ផងហើយអរគុណសម្រាប់ការជួយ share នៅវីដេអូនេះបន្តបាទអរគុណច្រើន